Chà, xin chào anh, hôm nay nghe anh mong dạy vì tham sầm rõ rư có ai gì ta anh dạy vì ta sai sọ mà đòn chà cứ dương chui vì các ba là hồ đó trong trường này sạt mòn sầm rạp heo phụ dương nó cứ vì mình bay po na ta nhưng mà hỏng con cho tới nhưng do tập pi po mà tam khlo nè nó sọ mà po tiệt po mà là bạn dòng mèo chà sầm rạp heo phụ dương cứ miền po tập mía ពណ៌ភ្លឺជាមួយពណ៌ខ្មៅអអតិជនគាត់ឆន់ឆ្ងល់ថាមិនក៏មាន3ដុំអញ្ចឹងចាអគឺវាមាន2ពណ៌ជាប្រភេទសបូកសក់មួយពណ៌ទៀតជាវីតាមីនបតុនដើម្បីជួយផ្ដល់ទម្ងន់ដល់សរសៃសក់ជាមួយអព្យាបាលសក់បែកចុងហ្នឹងហើយអសម្រាប់ Hair Food សបូកសក់យើងគឺមានពណ៌ប្រាក់ពណ៌ប្រាក់ហ្នឹងគឺវាផ្ដល់ទៅលើស្បែកក្បាលអស្ងួនហើយមួយទៀតសង្កាហើយសម្រាប់ពណ៌ខ្មៅគឺវាអាចត្រូវជាមួយសក់ខ្លផេងជាមួយសក់អង្កាចាហើយពីរហ្នឹងវីតាមីនដែរដូចគ្នាគឺវាជួយកាត់បន្ថយឈឺជួយផ្ដល់វីតាមីនដល់ស្បែកក្បាលជួយបដោះសក់ជួយធ្វើឲ្យសក់ឆាប់វែងជាមួយធ្វើឲ្យសក់មានទម្ងន់ឡើងវិញចាអឺមើលសក់ខ្ញុំចាបើមាន friend ជាមួយនៅក្នុង Facebook ខ្ញុំគាត់អាចដឹងឲ្យថាខ្ញុំលាបពណ៌សង់តារាខែមកឲ្យតាពេលមកថៃគឺខ្ញុំលាបសក់ឲ្យតែសក់ខ្ញុំគឺបែកចុងឯងហើយអឡោះមានទម្ងន់ដែរចាអឺយើងសម្រាប់ hair food ពិសេសជាងគេគឺវីតាមីនបតុនមកពួកខ្ញុំភីច្រើនគាត់ម្នាក់ដែរបានប្រើហើយគាត់ដឹងហើយថាវីតាមីនបតុនហ្នឹងគឺពិសេសមែនតើពេលដែលគាត់ប្រើហើយគឺគាត់ស្រឡាញ់សរសៃសក់ខ្លួនឯងហ្មងពេលទោះបីថាពេលតឹកពេលយើងកក់សក់ហើយយើងតឹកយកក្រែមមកសិតក៏អូខេដែរហើយពេលផ្លុំហើយសង់ថាមិនបាច់ជៀបទៀតព្រោះវាផ្ដល់ទម្ងន់ដល់សក់អញ្ចឹងទៅសក់យើងអត់សំពងទេចា៎ហើយសម្រាប់ hair foodវាអត់ប៉ះពាល់ជាមួយស្បែកក្បាលឬក៏សរសៃសក់យើងទេអឺទោះបីយើងចង់ប្រើវាលហោឬក៏ចង់ឈប់ប្រើវាក៏ដោយក៏វាអត់មានប៉ះពាល់អីទាំងអស់ហើយសំណោះវាគឺម្ដំនោះមានសំណោះ500មីលីលីត្រសម្រាប់ការដឹងប្រសិទ្ធភាពយើងឯងនិយាយបានថាពីកន្លះខែទៅមួយខែព្រោះថា Hair Food យើងនោះគឺអត់ឃើញលឿនទេគឺត្រូវការពេលជាមួយភាពអត់ធ្ងន់ដើម្បីប្រើវាព្រោះវាអត់មានប៉ះពាល់ជាមួយសុខភាពស្បែកក្បាលយើងទេចា៎complain ណាសាឡបងជាមួយ hair food ទាំងអស់គ្នាចាមកឈុតហ្នឹងតែ 25 មេតែងជាឈុតដើម្បីឃើញសុខភាពណាអរគុណ